성당은 잘 다녀왔습니까? Sukna ban tới một cái lò bên ban lọ tới. 자, 에베소서 6장 10절에서 13절 말씀입니다.ព្រះបន្ទូលនៅក្នុងព្រះគម្ពីរអេភេសូសចំពុក6ខ10ដល់ខ13 만왕의 왕 그리스도 ព្រះគ្រីស្ទជាស្ដេចនៃស្ដេច 자, 오늘 그리스도를 바르게 알고 내가 신앙생활하면서 갈등하는 문제를 해결하시기 바랍니다. ថ្ងៃនេះសង្ឃឹមថាពួកយើងរាល់គ្នានឹងបានស្គាល់អំពីព្រះគ្រីស្ទឲ្យបានច្បាស់ត្រឹមត្រូវនៅក្នុងជីវិតនៃសេចក្តីជំនឿសូមឲ្យពួកយើងរាល់គ្នាអាចបញ្ចប់នៅចំនួនការជាបុព្វជពលបាន 그리스도는 문제를 해결하기 위해서 오신 분이 아닙니다. គ្រីស្ទមិនមែនជាអ្នកដែលយើងមកសម្រាប់ដោះស្រាយបញ្ហានោះឡើយ 문제라고 하는 것은 우리를 완전히 해방시키시기 위해서 오신 ព្រះ 겁니다. អង្គយើងមកដើម្បីរំដោះឲ្យយើងរួចចេញអំពីបញ្ហា 제 말을 잘 들으시기 ហើយអ្នក 바랍니다. ទាំងអស់គ្នាបានយកចិត្តស្ដាប់ពីខ្ញុំឲ្យបានល្អ 자, 하나님 떠난 우리는 문제 가운데 យើ 빠졌습니다. ងរាល់គ្នាដែលបានដាក់ចេញព្រះជាម្ចាស់គឺបានធ្លាក់ចុះទៅក្នុងបញ្ហា 그 문제가 근본적으로 죄의 문제입니다. ហើយបញ្ហាទាំងអស់នោះអ្វីដែលជាឬគល់ប្រភពដើមវាគឺមកពីបញ្ហាពិបាក 그 문제가 이 죄를 붙잡고 있는 사단의 문제입니다. ហើយបញ្ហានោះគឺជាបញ្ហាដែលត្រូវបានចាប់ជាប់ដោយអរិយសត្វ 그래서 사람들이 하나님 떠난 상태에서 지옥 배경 아래 놓여 ដូច្នេះ 있습니다. បានជាមនុស្សម្នាក់ទាំងឡាយដែលចេញពីព្រះជាម្ចាស់ត្រូវបានចាប់ជាប់នៅក្រោមសវតាទៅស្ថាននរក 자, 이 안에서 우리가 지금 세상 속에 잡혀 있는 거예요. ហើយនៅក្នុងនេះហើយដែលពួកយើងរកគ្នាកំពុងតែចាប់ជាប់នៅក្នុងលោកី 이 안에 중풍병이 있습니다. ហើយនៅក្នុងនោះគឺមានជំងឺគេថាជាជំងឺខ្លួន 이 안에 안진뱅이가 있습니다. នៅក្នុងនោះគឺមានអ្នកដែលខ្វល់ 이 안에 간질하는 사람이 있습니다. ហើយនៅក្នុងនោះក៏មានពួកអ្នកជំងឺដែលកើតគេហៅរោគផងដែរ 이 안에서 예수님께서 치유하신 것처럼 여러 가지 많은 질병들과 가난과 여러 가지 문제들이 있습니다. ហើយនៅក្នុងនោះទីផ្សារដោយដែលព្រះយេស៊ូវព្រះអង្គបានយកមកប្រោសព្យាបាលមានទាំងភាពក្រីក្រប្រជាជំងឺលំកាត់នេះជាច្រើនទៀត 정신병도 이 안에 있습니다. ហើយសូម្បីតែជំងឺផ្លូវចិត្តស្មារតីក៏នៅក្នុង 자, 그런데 우리는 그리스도 예수를 믿었습니다. តែពួកយើងរកគ្នាបានជឿលើព្រះគ្រីស្ទយេស៊ូវហើយ 그런데 나에게 있는 가난은 계속 있습니다. ក៏ប៉ុន្តែភាពក្រីក្រដែលជាប់មានចំពោះយើងនៅតែមានបន្ត 나에게 질병도 있습니다. ហើយយើងក៏មានជំងឺរំកាត់ 가정의 문제도 있습니다. បញ្ហាក្រុមគ្រួសារក៏មាន 그리고 안진뱅이와 같은 해결받지 못하는 문제 있습니다. ហើយក៏មានបញ្ហាដែលមិនអាចដោះស្រាយបានដូចជាមនុស្សដែលខ្វល់នេះ 여기서 여러분들이 잘 아셔야 នៅ 됩니다. ក្នុងនោះគឺមានអ្វីដែលអ្នករកគ្នាត្រូវតែដឹងឲ្យបានល្អ 그리스도를 믿으면 나의 가난의 문제가 끝날 거라고 생각을 합니다. អញ្ចឹងនៅពេលយើងគឺថាជឿលើព្រះគ្រីស្ទយើងគិតថាបញ្ហាក្រីក្ររបស់យើងត្រូវបានបញ្ចប់ 그런데 안 끝나고 ប៉ុន្តែ 있습니다. វាកំពុងតែអត់បានបញ្ចប់នៅឡើយ 우리 가정의 문제가 끝날 거라고 생각을 ហើយ 합니다. ក៏គិតថាបញ្ហាក្រុមគ្រួសាររបស់យើងនឹងត្រូវបានបញ្ចប់ 근데 안 끝나고 ក៏ប៉ុន្តែ 있습니다. អត់មានថាវាកំពុងតែអត់បានបញ្ចប់នៅឡើយ 여기서 그리스도 예수께서 오셔서 하신 일을 잘 보셔야 됩니다. ហើយនៅក្នុងចំណុចនោះយើងត្រូវតែមើលឲ្យបានល្អអំពីអ្វីដែលជាកិច្ចការដែលព្រះយេស៊ូវទ្រង់យើងមកធ្វើ 이 땅의 문제는 죄의 문제요, 사단의 문제요, 지옥 배경 아래 있는 បញ្ 문제입니다. ហានៃលោកីនេះគឺជាបញ្ហាមួយដែលជាប់មានអំពើបាបអរិយសត្វថាក៏ដូចជាមានសាវតាទៅស្ថាននរក 그러나 근본적으로는 하나님 떠난 문제입니다. តែអ្វីដែលជាឫសគល់គេហៅប្រភពនៃបញ្ហាគឺការដែលចេញពីព្រះជាម្ចាស់ 그래서 그리스도께서 오셔서 우리에게 인생의 영원한 답이 되신 겁니다. ដូច្នេះបញ្ជាព្រះគ្រីស្ទទ្រង់បានយើងមកទ្រង់ក៏ខ្លាយទៅជាចម្លើយនៅអស់ហើយនេះសម្រាប់យើងរាល់គ្នា 이제는 죄가 아니라 우리는 의인입니다. ឥឡូវនេះយើងមិនមែនជាមនុស្សបាបទៀតឡើយយើងខ្លាយទៅជាមនុស្សសុចរិតហើយ 사단의 권세 아래 있는 게 아니라 우리는 하나님의 자녀입니다. ហើយយើងមិនមែននៅក្រោមអំណាចរបស់អរិយសត្វទៀតឡើយគឺយើងខ្លាយជាកូនរបស់ព្រះជាម្ចាស់ 지옥 배경 아래 있는 게 아니라 하나님의 나라 안에 있습니다. យើងមិនមែននៅក្រោមសាវតាទៅស្ថាននរកទៀតឡើយគឺយើងនៅក្នុងនគរនៃព្រះជាម្ចាស់វិញ 그런데 우리는 지금 이 문제에 묶여 있기 때문에 내가 가진 이 축복을 잘 모르는 거예요. តែដោយសារតែយើងត្រូវបានចងជាប់ជាមួយនឹងបញ្ហាទាំងអស់នេះហើយជាហេតុនាំឲ្យយើងមិនអាចស្គាល់អំពីអ្វីដែលជាព្រះពរទាំងឡាយដែលយើងមាន 자, 그래서
우리는 자꾸만 이 문제를 해결받으려고 합니다. ហើយយើងជាញឹកញយតែងតែព្យាយាមចង់ទទួលបានការដោះស្រាយចំពោះអ្វីដែលជាបញ្ហាដែលយើងកំពុងមាន 그런데 계속 목사님과 성경은 이 문제가 내 문제가 아니고 끝났다라고 말합니다. ក៏ប៉ុន្តែគ្រូវាក៏ដូចជានៅក្នុងព្រះគម្ពីរតែងតែនិយាយរហូតថាបញ្ហាហ្នឹងមិនមែនជាបញ្ហារបស់អ្នករាល់គ្នាឡើយបញ្ហានេះត្រូវបានបញ្ចប់ហើយ 그러니까 나는 이 문제 해결받지 않았는데 자꾸만 목사님이 해결받았다라고 얘기하니까 답답해요. អញ្ចឹងហើយដោយសារតែខ្លួនយល់ថាបញ្ហារបស់ខ្លួនមិនត្រូវបានបញ្ចប់ទេក៏ប៉ុន្តែជាញឹកញយដែលគ្រូវាតែនិយាយថាបញ្ហានោះវាបានបញ្ចប់ហើយវាធ្វើឲ្យខ្លួនឯងនេះមានការត្រឹមត្រូវ 그래서 예수 이름이면 이거 끝난다고 얘기한 거 아닙니까? 이렇게 얘기합니다. ហើយអញ្ចឹងក៏បាននិយាយថាចុះបញ្ហាទាំងអស់ហ្នឹងមិននិយាយថាព្រះយេស៊ូវបានដោះស្រាយបានចប់ហើយទេឬអី 예수 이름으로 가난의 문제 끝내게 해주세요. 이렇게 អ 기도합니다. ញ្ចឹងតើអធិដ្ឋានថានៅក្នុងនាមព្រះយេស៊ូវសូមឲ្យបញ្ហាក្រីក្ររបស់ខ្ញុំត្រូវបាន 예수 이름으로 이 병 낫게 해주십시오. ព្រះ 기도합니다. នាមនៃព្រះយេស៊ូវសូមឲ្យជំងឺកាត់នេះត្រូវបានព្យាបាលក៏បានដែរ 우리 가정 행복하게 해주세요. សូមឲ្យក្រុមគ្រួសាររបស់ខ្ញុំមានក្តីសុខស្បៀងគល់ 내 문제 해결하게 해주세요. សូមជួយដោះស្រាយបញ្ហារបស់ខ្ញុំផង 근데 안 된단 ព្រោះ 말이에요. តែវាអាចទៅរួចបាន 그러니까 ធ្វើ 낙심하고 ឲ្យមានការសង្ឃឹម 내가 하나님의 자녀가 맞는가? ខ្ញុំជាកូនរបស់ព្រះជាម្ចាស់ត្រូវតែអត់ណោះ 예수 믿으면 된다더만 បើនិយាយថាជឿលើព្រះយេស៊ូវទៅវាកើតហើយវាកើតទៀត 이렇게 말합니다. ហើយក៏និយាយនៅពេលហ្នឹង 자, 하나님께서 우리를 그리스도로 여기에서 이쪽으로 옮겨오게 하신 ព្រះ 겁니다. ជាម្ចាស់ព្រះអង្គបានមកផ្លាស់យើងតាមរយៈព្រះគ្រីស្ទឲ្យរួចចេញពីចំណុចមួយនេះទៅកាន់ចំណុចមួយនេះ 나는 그리스도 안에 있습니다. ហើយយើងរាល់គ្នាគឺខ្ញុំនឹងនៅក្នុងព្រះគ្រីស្ទ 이게 지금 복음으로 말하고 있는 នេះ 겁니다. ហើយគឺជាដំណឹងឲ្យដែលកំពុងតែនិយាយ 이전에는 나는 창세기 3장 문제 안에 있습니다. កាត់ពីមុនខ្ញុំនឹងគឺជាអ្នកដែលនៅក្នុងបញ្ហារបស់ពុទ្ធ 그래서 이쪽으로 옮긴 거예요. តែឥឡូវនេះបានមកផ្លាស់មកកាន់ចំណុចមួយនេះវិញហើយ 이 상태에 잡혀 있는 것을 뭐라고 얘기하냐면 운명 이렇게 តែត្រូវ 얘기합니다. ចាប់ជាប់ជាមួយនឹងចំណុចទាំងបញ្ហាទាំងនេះហ្នឹងគឺយើងហៅថាព្រមវិក័ត 운명에 붙잡힌 사람들은 이 문제를 해결하기 위해서 열심히 노력합니다. អញ្ចឹងអ្នកដែលត្រូវបានចាប់ជាប់ដោយគេហៅ 직장 생활도 열심히 ពួក 합니다. ដែលគ្នាមានការខិតខំប្រឹងប្រែងនៅក្នុងសន្តានបែបដូច្នេះគេខំនៅក្នុងការដែលរស់នៅខំធ្វើការ 돈도 열심히 모읍니다. នៅទីកន្លែងធ្វើការហើយក៏គេខិតខំប្រឹងប្រែងរកលុយ 그러나 여기에서 계속 운명 아래 잡혀 있는 ក៏ 거예요. ប៉ុន្តែគេនៅតែបន្តចាប់ជាប់នៅក្នុងព្រមវិក័តដដែល 그리스도 예수를 믿고 우리 이쪽으로 옮겨왔습니다. ហើយយើងបានជឿលើព្រះគ្រីស្ទហើយក៏បានមកផ្លាស់មកខាងនេះវិញ 우리는 해방이에요, 해방. យើងរាល់គ្នាត្រូវបានរំដោះ 자, 그래서 그러면 이 문제에서 나는 이 문제에서 해방받은 거예요. ជាថាគឺយើងត្រូវបានទទួលការរំដោះឲ្យរួចចេញពីបញ្ហាមួយនេះចូលមកកាន់ខាងនេះ យើង 이해되십니까? បានដែរអត់ 그래서 그리스도의 답 안에 온 거예요. ដូច្នេះយើងចូលមកក្នុងចម្លើយនៃព្រះគ្រីស្ទ 이때부터 내가 그리스도 안에서 하나님의 자녀가 되는 순간부터는 내가 가지고 있는 이 모든 것이 하나님의 계획이 되는 거예요. ដូច្នេះហើយកាលណាតែយើងបានផ្លាស់ជាកូនរបស់ព្រះជាម្ចាស់តាមរយៈព្រះគ្រីស្ទនោះគ្រប់អ្វីៗទាំងអស់ដែលយើងមាននៅឯយើងនោះវាខ្លះទៅគឺទៅជាការដែលមានអ្វីដែលជាផែនការរបស់ព្រះជាម្ចាស់ 예수 믿는 순간에 이런 문제가 해결되기도 합니다. អញ្ចឹងនៅពេលដែលជឿលើព្រះគ្រីស្ទ 해결 វាអាចទទួលបានការដោះស្រាយ 해결 안 되기도 ដែលយើង 합니다. កំពុងតែមានឬក៏ពេលខ្លះក៏វាមិនអាចដោះស្រាយបាន 그래서 예수님이 내 십자가를 지고 나를 따르라 말씀하신 ដូច្នេះ 거예요. បានជាព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលថាចូលឲ្យលីឈើឆ្កាងរបស់ខ្លួនហើយគេថាមកតាមខ្ញុំវិញ 십자가라는 말은 예수 믿었는데 해결되지 않고 나를 힘들게 하는 문제를 말하는 거예요. អញ្ចឹងឈើឆ្កាងនេះគឺសំដៅទៅលើគេថាការដែលជឿលើព្រះយេស៊ូវហើយក៏ប៉ុន្តែមាននៅបញ្ហាទាំងឡាយដែលវានៅជាប់ពីមិនដល់ដោះស្រាយបានដែលធ្វើឲ្យយើងមានការលំបាករបស់ 그 십자가를 통해서 우리는 하나님께서 하시는 하나님의 계획을 이루는 거예요. តាមរយៈឈើឆ្កាងនេះហើយដែលយើងបំពេញអ្វីដែលជាផែនការរបស់ព្រះជាម្ចាស់ដែលមាននៅក្នុងការរបស់លោក 예수 믿고 하나님의 자녀된 순간부터 우리는 문제는 없어요. នៅពេលដែលយើងជឿលើព្រះយេស៊ូវហើយគណៈពេលដែលយើងបានខ្លាចជាកូនរបស់ព្រះជាម្ចាស់ចំពោះយើងនៅឯចំពោះយើងរកគ្នានោះលែងមានបញ្ហាទៀតឡើយ 그리스도 안에서 하나님의 계획만 있을 뿐입니다. នៅក្នុងព្រះដែលយើងនៅក្នុងព្រះគ្រីស្ទគឺមានតែអ្វីដែលជាផែនការរបស់ព្រះជាម្ចាស់សម្រាប់យើងប៉ុណ្ណោះ 한국에 어느 목사님이 계십니다. នៅក្រៅមានគ្រូមួយនេះ
가정이 전부 예수 믿는 가정입니다. គាត់ក្រុមគ្រួសាររបស់គាត់ទាំងមូលគឺជាក្រុមគ្រួសារដែលជឿលើព្រះយេស៊ូវ 그런데 아들이 태어났는데 청갑장애로 태어났습니다. ក៏ប៉ុន្តែកូនប្រុសរបស់គាត់បានកើតមកហើយកើតមកជាគេហៅជនដែលពិការបានលក្ខណៈណាមួយ 그러니까 이분은 성도로서 계속 하나님 앞에 기도했습니다. ដូច្នេះហើយគាត់មានថាក្នុងនាមជាព្រះហត្ថពុជំនុំបរិសុទ្ធរបស់ព្រះអង្គក៏តែងតែអធិដ្ឋានចំពោះព្រះរហូត 그러면 열려라 에바다 하고 눈도 열리고 귀도 열릴 줄 알았는데 안 되는 거예요. គាត់គិតថាបើសិនជាអធិដ្ឋានអញ្ចឹងធ្វើឲ្យអណ្ដាតបងប្អូនគាត់ដូចជាភ្នែកអញ្ចឹងអាចបើកបានគេហៅជាស្រឡាញ់អស់ក៏ប៉ុន្តែវាមិនដូចអ្វីដែលគាត់គិតឡើយ 그래 교회 장로님이 됐어요. ហើយគាត់ក៏បានផ្លាយគេថាបន្ទាប់ពីគេថា 부인하고 같이 밤마다 교회 가가지고 교회에서 잠을 자면서 ចា 기도했습니다. ស់ទុំម្នាក់នៅក្នុងក្រុមជំនុំហើយជាមួយនឹងគេថាពេលយារបស់គាត់ក៏បានមកឲ្យក្រុមជំនុំទាំងស្នាក់ស្នាក់នៅឯក្រុមជំនុំហើយក៏អធិដ្ឋានជានិច្ចទៀត 그런데 아이의 귀는 안 들리는 계속. ក៏ប៉ុន្តែទៅជារបស់កូនប្រុសរបស់គាត់ហ្នឹងតែងតែអាចស្ដាប់ឮ 그래서 이 장로님이 그냥 신학을 해가지고 목사님이 됐습니다. ដូច្នេះហើយគ្រូចាស់ទុំម្នាក់នោះក៏គាត់រៀននៅឯសាលាព្រះគម្ពីរផ្នែកវិជ្ជាគ្រូវេទ 그래도 이 자녀의 눈은 귀는 안 열리는 거예요. តែផ្នែកវិជ្ជារបស់កូនប្រុសរបស់គាត់ហ្នឹងនៅតែមិនជាមិនបើកបានឡើយ 그런데 전도 운동 너무 잘 되는 거예요. ប៉ុន្តែដែលចលនានៃការផ្សាយនឹងអវិញគឺវាដំណើរការយ៉ាងល្អ 워낙 기도하니까. ដោយសារតែគាត់វាថាជាអ្នកដែលអធិដ្ឋានគាត់ 그래가지고 엄청난 큰 교회가 됐습니다. អញ្ចឹងហើយក៏ខ្លាយទៅជាក្រុមជំនុំមួយដ៏ធំទេ 자 그러면 그 자녀는 어떻게 អញ្ចឹង 됐을까요? ក៏កូនគាត់វិញកាន់ផ្នែកវិជ្ជាហ្នឹង 여전히 귀는 안 들립니다. មានថាគឺនៅតែនៅឡើយនៅតែមិនអាចស្ដាប់ឮបាន 그런데 누구보다도 이 그리스도의 복음을 잘 아는 사람이 됐습니다. ក៏ប៉ុន្តែគាត់ខ្លាយទៅជាមនុស្សម្នាក់ដែលស្គាល់នៅព្រះគ្រីស្ទជាជាងអ្នកណាអ្នកណា 그래서 이 자녀는 전 세계의 청각장애자들한테 복음을 전하는 목사가 됐습니다. ដូច្នេះហើយកូនប្រុសរបស់គាត់ខ្លាយទៅជាគ្រូបង្រៀនអ្នកដែលផ្សាយពីដំណឹងទៅកាន់ពួកអ្នកដែលមានគេហៅលក្ខណៈគេហៅពិការដូចជាគាត់ 저와 여러분에게 하나님 자녀된 우리에게 있는 문제는 문제가 아니라 하나님의 계획입니다. តែនៅលើសកលលោកនោះហើយវាថាអ្វីដែលជាការរឿងរ៉ាវទាំងឡាយដែលយើងយល់ថាវាគឺជាបញ្ហាប៉ុន្តែទាំងអស់នោះវាមិនមែនជាបញ្ហាសម្រាប់យើងគឺមានអ្វីដែលជាកម្រផែនការរបស់ព្រះជាចាស់ 이해되십니까? យល់បានហើយអត់ 그래서 다른 누구도 할 수 없는 전 세계에 귀가 들리지 않아 가지고 복음을 못 듣는 사람들에게 이 손으로 이렇게 복음 전하는 거 있잖아요. 수어라고 하는 이것으로 복음을 전하는 거예요. ដូច្នេះហើយបានជាវាថាតាមរយៈអ្វីដែលជាគេហៅការពិការភាពរបស់គាត់ហ្នឹងណាជាការដែលគាត់អាចផ្សាយនឹងឲ្យទៅកាន់សកលលោកតាមរយៈថាភាសានៃការធ្វើឆ្លងកាត់ការ 근데 이 수어가 또 나라마다 달라요. ហើយរបៀបនៃគេហៅភាសាកាយវិការរបស់ជនពិការហ្នឹងណាគឺវាមានលក្ខណៈដែលខុសៗគ្នាទៅតាមដាប់ទេ 그 이분은 또 다른 그 수어로 그러니까 2개국어, 3개국어를 해버려. អញ្ចឹងហើយគាត់មានថាបានចែកភាសាកាយវិការនៃជនពិការហ្នឹងឡើង3-4ភាសា 그래서 1년에 한 차례씩 전 세계에 귀 안 들리는 농아인들을 위한 집회도 그 교회에서 열리고 있습니다. ដូច្នេះហើយតាមរយៈក្រុមជំនុំនោះផងដែរក៏មានការបើកជាការគេហៅជួបជុំនៃពួកជំនុំក្នុងការដែលផ្សាយដំណឹងល្អនៅលើសកលលោកវិទ្យាល័យ 여러분에게 있는 문제는 이 그리스도의 복음을 바르게 깊이 알 수 있도록 하나님이 지금 붙잡고 있는 문제예요. អញ្ចឹងអ្វីដែលជាបញ្ហាដែលកំពុងតែកើតមាននៅចំពោះអ្នករាល់គ្នាពេលឥឡូវនេះវាគឺជាបញ្ហាដែលវាថាជាម្ចាស់កំពុងតែចាប់កាន់ទៅកាន់អ្នករាល់គ្នាដើម្បីឲ្យយើងបានស្គាល់យ៉ាងត្រឹមត្រូវនិងស៊ីជម្រៅ 저는 복음을 알았습니다. ខ្ញុំបានស្គាល់ពីដំណឹងល្អ 허리가 너무 아파서 들어 누워 있었습니다. ខ្ញុំបានមានបញ្ហាគេហៅឈឺចង្កេះជាខ្លាំង 예수 이름으로 허리를 정말 안 아프게 해주세요. គ្រាន់តែតម្រូវខ្លួនទៅដល់ក្នុងព្រះនាមព្រះយេស៊ូវសូមឲ្យខ្ញុំកុំឲ្យឈឺចង្កេះទេ 아니다. តែមិនមែនចឹងឡើយ 하나님 계획이 있는 거예요. នោះគឺមានអ្វីដែលជាផែនការរបស់ព្រះ 그래 차에 실려 다니면서 그리스도의 말씀을 듣기 시작한 겁니다. ដូច្នេះហើយក៏ខ្ញុំត្រូវបានវាថា
ដាក់វាថាឲ្យផ្លាស់ទីតាមរយៈឡានហើយនៅពេលដែលមិននឹងបណ្ដាគឺខ្ញុំបានចាប់ដាក់ស្ដាប់រឿងនឹងអរគុណ 왜 그렇게 했을까요? ហើយមិនចិត្តត្រូវធ្វើអញ្ចឹង 예수 그리스도 이름으로 허리는 바르게 펴질지어다. តាមរយៈព្រះនាមនៃព្រះគ្រីស្ទសូមឲ្យចង្កេះរបស់ខ្ញុំត្រូវបានគេថាឲ្យវាមានភាពដែលប្រកបដោយការបើកឲ្យវាល្អមកវិញ 바르게 바로 펴졌습니다. ហើយវាដល់ពេលបន្ទាប់ពីជាអញ្ចឹងហើយអញ្ចឹងវាបានបើកឲ្យល្អជាមកវិញ 내가 그럼 그리스도의 복음을 사모하는 자리에 있었을까요? 아니면 세상에서 열심히 놀고 돈 버는 곳으로 갔을까요? បើដូច្នេះតើយើងអាចចូលនៅក្នុងចំណុចមួយដែលអាចរីករាយជាមួយនឹងអនៃព្រះគ្រីស្ទយ៉ាងត្រឹមត្រូវឬក៏យើងទៅកាន់ចំណុចមួយដែលយើងទៅលេងកំសាន្តសប្បាយនៅឯលោកីវិញ 난 100% 이쪽으로 갔겠지. ប្រកបជាទៅខាងឯលោកីប្រភេទរយ៉ាង 근데 내가 지금 예수 믿기 전에 가지고 있는 문제가 나에게 복음에 유익된다면 하나님 붙잡고 계십니다. ប្រសិនបើគេហៅបញ្ហាទាំងឡាយដែលមានឲ្យយើងទៅស្គាល់ពីនឹងល្អនៃព្រះគ្រីស្ទវាគឺជាបញ្ហាគេហៅទាំងឡាយដែលវាមានអត្ថប្រយោជន៍សម្រាប់ដំណឹងល្អឬព្រះជាម្ចាស់ក៏ប្រកបជាចាប់យើងជាប់នៅក្នុងបញ្ហាទាំងនោះ 하나님께서는 여러분들이 이 여기서 해결받는 것이 아니라 그리스도로 완전한 해방받는 걸 원하시는 거예요. អញ្ចឹងគឺព្រះជាម្ចាស់ព្រះអង្គសត្វថាទៅនៅក្នុងការតែមិនដោះស្រាយចំពោះបញ្ហាទាំងអស់នោះកាន់យើងទេគឺរំដោះយើងរាល់គ្នាឲ្យរស់ចេញពីបញ្ហាទាំងអស់នោះយ៉ាងល្អខ្ជាប់មកតាមយើងនឹងអរគុណ 이렇게 내가 가지고 있는 문제에 대한 답을 내지 않으면은 신앙생활은 어렵습니다. អញ្ចឹងកាលណាតែយើងអត់បញ្ចេញគេហៅនៅអ្វីដែលជាចម្លើយសម្រាប់បញ្ហាទាំងអស់ដែលយើងមាននោះទេតាមរយៈព្រះគ្រីស្ទនោះធ្វើឲ្យជីវិតនៃសេចក្តីជំនឿរបស់យើងមានការលំបាក 갈등의 문제는 안 끝납니다. បញ្ហាដែលជំនួសរបស់របស់នោះវាតែងតែកើតមានចំពោះយើងជា 그래 이제 성도들이 목사님하고 예수님을 비교를 해요. ដូ 이렇게. ច្នេះហើយគេថាពួកជំនុំទាំងឡាយនឹងមានការប្រៀបធៀបរវាងគ្រូគង្វេលក៏ដូចជាដំណឹងល្អជាដើម 예수님은 죽은 사람도 살렸는데 ព្រះយេស៊ូវសូម្បីតែអ្នកដែលស្លាប់ក៏អាចសង្គ្រោះឲ្យរស់ឡើងវិញ 우리 목사님은 감기 들린 사람 기도해도 안 낫는다고. គ្រូគង្វេលវិញគ្រូគង្វេលយើងវិញសូម្បីតែអធិដ្ឋានសម្រាប់អ្នកដែលជាអ្នកដែលមានជំងឺផ្ដាសាយឲ្យជេរនោះក៏អធិដ្ឋានជេរផង 예수님께서 오셔가지고 죽은 사람을 살리고 병든 자를 치유하는 것은 예수님께서 바로 그리스도라는 사실을 증거하시는 ក៏ 거예요. ដែលព្រះយេស៊ូវព្រះអង្គបានយាងមកព្រះអង្គបានប្រោះអ្នកដែលស្លាប់ឲ្យបានជាប្រោះអ្នកដែលកើតជំងឺឲ្យបានគេថាប្រោះអ្នកស្លាប់ឲ្យបានរស់ប្រោះអ្នកដែលកើតជំងឺឲ្យបានជាសុខស្មារតីឡើងវិញនោះគឺសម្រាប់ការដែលធ្វើទីបន្ទាល់ថាទ្រង់គឺជាព្រះគ្រីស្ទ 자, 오늘 이 에베소서 6장 10절 13절 그리스도께서 우리를 여기서 해방했다는 사실을 가지고 바로 보시기 바랍니다. ដូច្នេះហើយនៅថ្ងៃនេះតាមរយៈព្រះគម្ពីរអេភេសូតចំពោះ6ខ10ដល់ខ13សូមឲ្យយើងមើលឲ្យជាច្បាស់អំពីការដែលព្រះជាម្ចាស់ព្រះអង្គបានរំដោះយើងចេញយ៉ាងឥតខ្ចោះហើយនៅក្នុងព្រះគ្រីស្ទ 영적 사실입니다. គឺជាការពិតខាងព្រះវិញ្ញាណ 고린도후서 4장 3절 4절 នៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ចំពោះ4ខ3ដល់ខ4 세상 신에 잡혀 있는 데서 우리를 해방시키신 ព្រះអង្គបាន 겁니다. រំដោះឲ្យយើងរួចចេញពីចំណុចមួយដែលត្រូវបានចាប់ជាប់ដោយព្រះលោកីឲ្យបានរួចចេញដល់ 요한복음 16장 11절 세상 임금의 손에서 해방시킨 អញ្ចឹង 거예요. គឺនៅក្នុងព្រះគម្ពីរយ៉ូហានចំពោះ16ខ11គឺព្រះអង្គបានដកឲ្យយើងបានរួចចេញ 요한복음 8장 44절 ចំណុចមួយដែលយើងជាប់មានថានៅក្នុងជីវ័យរបស់លោកីឲ្យបានរួចចេញដល់ 마귀 자녀에서 하나님 자녀가 되게 하신 ក្នុង 겁니다. ព្រះគម្ពីរយ៉ូហានចំពោះ8ខ44គឺព្រះអង្គបានឲ្យយើងរួចចេញពីការដែលជាកូនរបស់ព្រះមកថាជាកូនរបស់ព្រះ 여기에 붙잡혀 있는 사람들은 그대로 영적인 문제 아래 묶여 있는 거예요. អ្នកដែលត្រូវបានចាប់ជាប់ជាមួយនឹងចំណុចទាំងអស់នឹងគឺគាត់ជាប់មានអ្វីដែលជាបញ្ហាខាងឯព្រលឹងវិញ្ញាណតាមដែរ 사도행전 13장 8절 12절 흑암 정치 그 아래 있는 거예요. 묶여 있는 អ 거예요. ញ្ចឹងនៅក្នុងព្រះគម្ពីរកិច្ចការចំពោះ13ខ8ដល់ខ12ឋាននយោបាយនេះគឺត្រូវបានជាប់នៅក្រោមសេចក្តីនិយាយ 사도행전 16장 10절 18절 흑암 경제 아래 그대로 묶여 있는 겁니다. ហើយនៅក្នុងកិច្ចការចំពោះ16ខ16ដល់18ក៏ត្រូវវាថាគេគ្រប់គ្នាក៏ត្រូវបានចងជាប់ខាងឯសេដ្ឋកិច្ចហិរញ្ញវត្ថុជាមួយនឹងសេចក្តីនិយាយផងដែរ 흑암 문화 아래 그대로 놓여 있는 겁니다. ហើយទាំងវប្បធម៌នៃគេហៅសេចក្តីនិយាយហ្នឹងក៏ត្រូវបានជាប់នៅក្រោមហ្នឹង 그게 이 속에 있는 나요. ប៉ុន្តែខ្ញុំដែលកំពុងតែនៅក្នុងចំណុចហ្នឹង
이 속에 있는 나를 이쪽으로 건져낸 ព្រះ 거예요. អង្គបានរំដោះខ្ញុំឲ្យចេញពីនៅក្នុងចំណុចមួយនេះមកកាន់ខាងនេះវិញ 딱 하나님의 계획을 붙잡고 가는 자로 바뀌어버린 거예요. គឺផ្លាស់ប្ដូរឲ្យថាយើងខ្ញុំនឹងខ្លាយទៅជាអ្នកដែលអាចមកជាប់កាន់ជាប់នៅអ្វីដែលជាផែនការរបស់ព្រះជា 그리고 우리에게 영적인 예수 이름의 비밀을 주신 ហើយ 겁니다. បានផ្ដល់នៅអត្ថបានព្រាមព្រះយេស៊ូវជាកម្មការអភិរញ្ញតាមយើង 예수 이름은 모든 귀신의 권세 아래서 우리를 건져내는 이름입니다. អញ្ចឹងព្រះនាមព្រះយេស៊ូវគឺជានាមមួយដែលរំដោះឲ្យយើងរួចចេញអំពីពុវិញ្ញាណគេថាចេញពីក្នុងពុវិញ្ញាណអរិយអសោចទាំងឡាយបាទ 성경은 처음부터 예수님은 그 일 때문에 오셨다라고 말씀하고 ក្នុង 있는 ព្រះគម្ពីរ 거예요. តាំងពីដំបូងម្ល៉េះគឺបានឲ្យចាញ់ឲ្យថាព្រះយេស៊ូវព្រះអង្គយាងមកគឺសម្រាប់កិច្ចការទាំងអស់នេះ 이해되시죠? បានហើយអត់ 네. 그 안에서 지금 이 우상 숭배와 이 흑암 문화 아래서 이런 문제는 점점 더 가중, 더욱더 더해지고 있는 거예요. អញ្ចឹងនៅក្នុងស្ថានភាពដូច្នេះបញ្ហានយោបាយក៏ដូចជាសេដ្ឋកិច្ចដែលហិរញ្ញវត្ថុនៅក្នុងក្តីងឹតនោះវាកាន់តែធ្ងន់ធ្ងរខ្លាំងឡើងខ្លាំងឡើងទៅ 그래서 나를 여기서 건져내가지고 나를 이 속에다가 답을 주라고 하고 있는 អ 거예요. ញ្ចឹងហើយទ្រង់បានរំដោះឲ្យខ្ញុំនឹងអាចចេញអំពីសង្ខារនេះឲ្យចេញមកបានហើយជួយឲ្យប្រាប់អំពីចម្លើយមកកាន់ការនេះទាំងអស់នេះនៅក្នុងវិញ 나도 이거 참 못 깨달았어. ខ្ញុំក៏ជាម្នាក់ដែលមិនងាយភ្ញាក់ខ្លួនឲ្យបានដឹងពីចំណុចនេះ 그 예수 믿고 괜찮다더만 왜 안 괜찮아지는 ហើយ 거예요? ជឿលើព្រះយេស៊ូវនិយាយថាវានឹងប្រសើរមិនអីទេហេតុអីបាននៅតែដែរ 이랬단 말이에요. គឺធ្លាប់បែបនេះ 그런데 이 땅 캄보디아에 와서 보니까 여기에 분명한 답을 줄 수 있는 나의 과거가 딱 복음으로 답이 나버리는 거예요. ក៏ប៉ុន្តែនៅពេលដែលមកកាន់ថាប្រទេសកម្ពុជានោះគឺនេះគឺគេថាមកឃើញអំពីអ្វីដែលជាគេថាចម្លើយដ៏ជាក់ច្បាស់តាមរយៈដំណឹងល្អហើយអតីតកាលរបស់ខ្ញុំនោះគឺវាមានតែវាចេញមានចម្លើយមួយតបគាត់តាមរយៈដំណឹងល្អ 그리고 오늘 이 가운데 잡혀 있는 사람들에게 답을 줄 수 있는 거예요. ហើយចឹងហើយក៏អាចដល់ចម្លើយទៅកាន់អស់មនុស្សទាំងឡាយដែលកំពុងតែចាប់ជាប់នៅក្នុងអាចចម្លើយទាំងអស់មួយនេះបានផង 미래에 여러분들이 그 가운데 있는 사람들에게 답을 줄 수 있는 사람으로 일어나는 겁니다. ហើយវាថាទៅមកគឺអ្នករកនេះនឹងខ្លាយវាថានឹងងើបឡើងខ្លាយទៅជាអ្នកដែលអាចផ្ដល់នៅចម្លើយទៅកាន់អស់អ្នកទាំងឡាយដែលកំពុងតែចងជាប់នៅក្នុងស្ថានភាពមួយនោះដែរ 그리스도 예수 이름으로 내 문제를 해결하려고 하지 마시고 ចឹងនៅក្នុងព្រះនាមព្រះគ្រីស្ទយេស៊ូវមិនបាច់ចាំតែថាមានបំណងក្នុងការដែលទៅដោះស្រាយនៅអ្វីដែលជាបញ្ហារបស់ខ្ញុំឡើយ 그리스도로 이 문제에서 나는 완전히 해방받았다는 사실을 아시고 ហើយឲ្យពួកយើងបានដឹងយ៉ាងប្រកបអំពីការពិតដែលនៅក្នុងតាមរយៈព្រះគ្រីស្ទគឺពួកយើងរកនេះបានរំដោះជាស្រេចហើយ 내가 문제라고 생각하는 것은 복음을 위한 하나님의 최고의 계획을 이룬다는 사실을 딱 믿으시기 바랍니다. ហើយឲ្យពួកយើងមានសេចក្តីជំនឿជាយ៉ាងប្រកបថាអ្វីដែលយើងយល់ថាវាគឺជាបញ្ហាវាថាទាំងអស់នោះនឹងគឺសម្រាប់ការដែលបំពេញគម្រោងផែនការដ៏ល្អរបស់ព្រះជាម្ចាស់វិញ 기도하겠습니다. សូមអធិដ្ឋាន 하나님 감사합니다. សូមព្រះម្ចាស់ 만왕의 왕 그리스도의 비밀을 가지고 영적으로 흑암 가운데 잡혀 있는 사람들을 살리는 전도자의 축복을 누리게 하여 មាន 주옵소서. រាជមានគុណនៃផ្សាយដំណឹងល្អតាមរយៈព្រះគ្រីស្ទដែលជាស្ដេចនៃស្ដេចសូមឲ្យយើងរកគ្នាអាចធ្វើការប្រកាន់ជារំដោះទៅកាន់អស់អ្នកទាំងឡាយដែលកំពុងតែចាប់ជាប់នៅក្នុងសេចក្តីងឹតបាន 내가 문제라고 생각하는 그것이 하나님께 주신 최고의 계획을 이루는 축복인 것을 깨닫게 하여 សូមយើង 주옵소서. បានភ្ញាក់ខ្លួនឲ្យដឹងថាចំពោះបញ្ហាទាំងឡាយដែលមាននៅឯយើងគឺមានអ្វីដែលជាគម្រោងផែនការដែលព្រះជាម្ចាស់ព្រះអង្គបានទេមកកាន់ពួកយើងរកគ្នា 예수 그리스도 이름으로 기도하옵나이다. 아멘.